្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ProKH Official News ទៅថៃបាទសម្លេងនៅអត្ថបទដកស្រង់បាទខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1និមន្តព្រះសង្ឃ5អង្គមកសូត្រមន្តឲ្យសពក្របីព្រោះចិញ្ចឹមជាង28ឆ្នាំឡាតពេកស្រឡាញ់ដោយកូនបង្កើតបាទប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវផ្លែកចំណាប់អារម្មណ៍ដែលកសិករមួយគ្រួសារនិមន្តព្រះសង្ឃ5អង្គមកបាទសូត្រធម៌ទៅដល់សត្វក្របីដែលបានស្លាប់បាត់បង់ជីវិតបាទស្រឡាញ់ដោយកូនអញ្ចឹងណាបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2ប្រទះឃើញក្របបែកបង្កាយមួយក្របនៅមុខនាការវើ2វ៉ាវបាទអ្នកណាអីក៏ថ្លើមធម្មលេះហ៊ានយកក្របបីបាទមកបង្កាយបែបនេះបាទនៅមុខបាទកាស៊ីណូនាការវើតែម្ដងបាទនេះចេះឃើញតន់ហើយក៏អត់ឃើញមិនដឹងថាយ៉ាងណាបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅនិមន្តព្រះសង្ឃ5អង្គមកសូត្រមន្តឲ្យសពក្របីព្រោះចិញ្ចឹមជាង28ឆ្នាំឆ្លាតពេកស្រឡាញ់ដោយកូនបង្កើតកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2022កន្លងទៅនេះមានហេតុការណ៍មួយកំពុងធ្វើឲ្យមានការរំជួលចិត្តតាមបណ្ដាញសង្គមដោយស្ត្រីម្នាក់បាននិមន្តព្រះសង្ឃមកសូត្រមន្តឲ្យសពក្របីព្រោះតែខ្លួនចិញ្ចឹមមកជាង28ឆ្នាំមានមនោសញ្ចេតនាស្រឡាញ់ដោយកូនបង្កើតស្ត្រីជាម្ចាស់វ័យ68ឆ្នាំជាអ្នកខេត្តនគររាជជ័យមាប្រទេសថៃបានឲ្យដឹងថាដំបូងឡើយខ្លួនបានចិញ្ចឹមក្របី15ក្បាលរួចក៏លក់ទៅអស់នៅសល់តែក្របីមួយក្បាលនេះក្របីមួយក្បាលនេះជាក្របីញីវាឆ្លាតចេះដឹងជាងក្របីដតីឆ្ងាយណាស់ស្ដាប់ភាសាមនុស្សបានចូលចិត្តស៊ីតែផ្លែឈើថែមទៀតគណៈចិញ្ចឹមវាហាក់ធ្វើឲ្យខ្លួនចេះតែរកស៊ីទៅមុខរហូតដល់មានទ្រព្យសម្បែងទើបស្រឡាញ់ចិញ្ចឹមដូចជាកូនមកដល់សប្ដាហ៍ថ្ងៃនេះឯងយ៉ាងណាមិញថ្មីៗនេះក្របីមួយក្បាលនេះក៏បានស្លាប់បាត់ទៅដោយសារតែជំងឺនិងមានវ័យចាស់ជរាហើយខ្លួននិងគ្រួសារប៉ាត់ជាសោកស្ដាយខ្លាំងណាស់ម្យ៉ាងដោយក្តីស្រឡាញ់ផងទើបនឹកឃើញបាននិមន្តព្រះសង្ឃមកសូត្រមន្តឧទ្ទិសបុណ្យកុសលមុននឹងកូនយ៉ាងណាមិញម្ចាស់បានរៀបរាប់ឲ្យដឹងថាក្របីមួយក្បាលនេះអាចទិញមានតម្លៃចិត្ត300ដុល្លារហើយក្នុងរយៈពេល28ឆ្នាំដែលចិញ្ចឹមនេះវាបានកូនដល់ទៅ18ក្បាលរួចមកហើយប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវកើតឡើងនៅឯប្រទេសថៃនោះទេករណីស្ត្រីចំណាស់ម្នាក់ម្ចាស់ក្បីណាដោយសារតែអនិច្ចអនិច្ចបាទក្តីស្រឡាញ់ចាំដូចកូនចឹងព្រោះអីក្បីនេះបាទចេះស្ដាប់ភាសាមនុស្សបាទគួរឲ្យអនិច្ចអសូរណាស់ដែលគ្នាបានលាចាកលោកបាទដោយសារតែជំងឺក៏បាននិមន្តព្រះសង្ឃ5អង្គបាទមកសូត្រមន្តឲ្យសពក្បីបាទពិតជារឿងប្លែកអគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទនេះយើងមកតាមដាននៅអត្ថបទមួយទៀតផ្ទះឃើញក្របបែកបង្កាយមួយក្របនៅមុខនាការវើ2ភ្នំពេញក្របបែកបង្កាយមួយក្របដែលប្រឡាក់ដោយនំខេកត្រូវបានគេផ្ទះឃើញបង្កាយនៅចំណុចក្រុមហ៊ុននាការវើ2តាមផ្លូវរដ្ឋសភាសង្កាត់ទន្លេបាសាក់កណ្ដាលចំការមុនរាជធានីភ្នំពេញនៅព្រឹកព្រលឹមថ្ងៃទី15ខែធ្នូឆ្នាំ2022នេះក្របបែកបង្កាយមួយក្របនោះត្រូវបានសមត្ថកិច្ចអង្ការស៊ីម៉ាសសហការជាមួយកម្លាំងចម្រុះចោះមកកំទេចចោលបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 10:00 នាទីព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2022តាមការរៀបរាប់ពីស្ត្រីបោសសម្អាតវណ្ណៈដឹងថានៅព្រឹកមិញរូបគាត់បានដើរបោសសម្អាតនិងប្រមូលសំរាមនៅចំណុចទីតាំងខាងលើគណៈមកដល់ក៏ប្រទះឃើញស្បង់ខ្មៅមួយដែលរូបគាត់ស្មានតែថង់សំរាមរួចក៏យកប្រដាប់ជោគសំរាមលើកដាក់មកកន្លែងផ្សេងហើយក៏បានយកអំបោះរកមើលក៏ប្រទះឃើញក្របបែកប្រភេទផ្លែទៀបមួយក្របចាប់ជាមួយនឹងដំកាយឆ្នៃដោយមានរុំខ្សែភ្លើងពីរសរសៃភ្លាមៗនោះរូបគាត់ក៏បានទុកចោល
នៅលើសួនច្បារហើយក៏បានរាយការណ៍ទៅសមត្ថកិច្ចក្រោយពេលកម្លាំងសមត្ថកិច្ចមូលដ្ឋាននៃគណៈបញ្ជាការឯកភាពខណ្ឌចំការមូនទទួលព័ត៌មានថាមានការបង្កាយគ្រាប់បែកខាងលើនេះភ្លាមសមត្ថកិច្ចក៏បានយកខ្សែហុំព័ទ្ធនិងយកបារះបិទផ្លូវជុំវិញរដ្ឋសភានិងមុខនាការវើពីជាបណ្ដោះអាសន្ននិងបានទំនាក់ទំនងទៅមន្ត្រីជំនាញសីមានិងកម្លាំងការឡាយប្រឆាំងភេរវកម្មកងយុទ្ធពលខេមរៈភូមិន្ទចុះមកពិនិត្យនិងធ្វើការបំផ្ទុះក្របបែកបង្កាយខាងលើនេះនៅនឹងកន្លែងកើតហេតុតែម្ដងដោយមិនបង្កគ្រោះថ្នាក់ដល់អ្នកណាម្នាក់នោះឡើយបច្ចុប្បន្នសមត្ថកិច្ចជំនាញកំពុងតែបើកធ្វើការស្រាវជ្រាវដើម្បីស្វែងរកចាប់ខ្លួនជនបង្កាយក្របបែកខាងលើនេះយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ឲ្យខានតែបានបែបប្រិមិត្តនេះគឺតកតងនឹងហេតុការភ្ញាក់ផ្អើលការពិព្រឹកមិញណាបាទស្រាប់តែមានករណីមិនដឹងថាអ្នកណាអីនោះទេបែរជាយកក្របបែកបាទមុខបកាយបាទដាក់នៅមុខ Naga World 2តើអ្នកណាមានគំនុំអីជាមួយអ្នកណាបាទហេតុអីបានជាហ៊ានធ្វើបែបនេះបាទនេះសំណាងឲ្យអ៊ីណាម៉ៃនោះបាទគាត់ចេះតែរៀបការប្រាប់សមត្ថកិច្ចបាទចេះមើលតន់បាទកុំអីហ្នឹងមិនដឹងថាយ៉ាងណាអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះបាទសូមស្វាគមន៍មកកាន់ Channel Pro KH អភិសរញុតិថៃបាទសូមលើកនៅអត្តបទដកស្រង់ខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1អ្នកលក់អនឡាញម្នាក់សម្រាប់ចិត្តកាត់ខ្លីដោយប្រើវិធីមួយនេះអ្នកសូដានីតាប្រកាសអហោសកម្មឲ្យដល់តាមដានទើបដឹងថាបាទថាយ៉ាងណាទៅបាទប្រិមិត្តនេះគឺតកតើនឹងរឿងរ៉ាវទៅលើស្ត្រីម្នាក់បាទតំណងដូចជាចពៈបំណុលអ្នកនាងសូដានីតាឬក៏យ៉ាងណារហូតដល់សម្រាប់ចិត្តបាទកាត់ខ្លីធ្វើអត្តឃាតខ្លួនឯងបែបនេះទៅវិញបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2អាចារ្យដំរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធជំរុញលើកទឹកចិត្តដល់អ្នកនាងសឿសិត្រាត្រូវបន្តប្រឹងប្រែងតស៊ូក្នុងជីវិតបន្តទៀតបែបប្រិមិត្តនេះគឺតកតងនឹងអាចារ្យដំដែលគេស្គាល់ថាជារដ្ឋមន្ត្រីក្រសួងបរិមានដែលមានទឹកចិត្តសន្តោសប្រណីបាទកន្លងមកឃើញថាអាចារ្យដំក៏បានចាប់អារម្មណ៍ទៅលើរឿងរ៉ាវរបស់អ្នកនាងសឿសិត្រាផងដែរបាទអ្នកនាងកំពុងតែកើតជំងឺ depression បាទជំងឺបាក់ទឹកចិត្តណាបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី3លំតិចមេងដាក់មួយឈុតនេះឡើងឆាកប្រគំតន្ត្រីថ្ងៃមុនលេងស្ទីលប្លែកតែភ្នែកធ្វើឲ្យ fan លោតមាត់តែសារបែបនេះបាទបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយថាលំតិចមេងដែលជា idol នៅក្នុងចិត្តទស្សនិកជនគ្រប់គ្រងយ៉ាងភ្លុកទឹកភ្លុកដីក្រោយពីបងប្រុសបានក្លាយជាម្ចាស់ពាន Cambodian Idol កន្លងមកឃើញថាឥឡូវនេះបាទប្រែមុខមាត់បាទស្រស់ស្អាតនិងសង្ហាជាងមុនថែមទៀតផងដែលធ្វើឲ្យ fan ទៅសើមិនដាច់ពីមាត់បាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំង3នេះដូចតទៅអ្នកលក់អនឡាញម្នាក់សម្រាប់ចិត្តកាត់ខ្លីដោយប្រើវិធីមួយនេះអ្នកនាងសូដានីតាប្រកាសអហោសកម្មឲ្យដល់តាមដានទើបដឹងថាអ្នកលក់ខោអាវតាមអនឡាញម្នាក់បានសម្រេចចិត្តបញ្ចប់ជីវិតខ្លួនឯងបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីមានរឿងស្មុគស្មាញជាច្រើនជាពិសេសរឿងបំណុលដោះស្រាយមិនចេញនោះហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង10ព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2022ស្ថិតនៅក្នុងភូមិចំការស្វាយឃុំសេដ្ឋីស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងនារីរងគ្រោះឈ្មោះថាម៉ែនសេរីរតប្រើប្រាស់គណនី Facebook ឈ្មោះថាអរតប៊ិចសាយអាយុ30ឆ្នាំបានបញ្ចប់ជីវិតដោយលេបថ្នាំរួចចងកងាកមកមើលតារាសម្ដែងសូដានីតាដែលជាម្ចាស់បំណុលនារីខាងលើឯណោះវិញក្រោយដឹងរឿងរ៉ាវមួយនេះបានសម្រេចចាត់អហោសកម្មនៅទឹកប្រាក់ជាង 10,000 ដុល្លារដោយសូដានីតាបានបង្ហោះសារនៅល្ងាចថ្ងៃទី9ខែធ្នូឆ្នាំ2022
ដោយបានបញ្ជាក់ដូច្នេះថាលុយ12,331ដុល្លារបងអាហោសកម្មឲ្យប្អូនចោះនឹងឯងមានរឿងច្រើនបើចិត្តក្រៅមានពិតសូមកុំកាត់ខ្លីបែបនេះការសម្លាប់ខ្លួនព្រះប្រុសមិនបាននោះឡើយសូមទៅកាន់សុគតិភពចោះអូនងាកមកមើលអ្នកលេងបណ្ដាញចង្គំវិញក្រោយដឹងរឿងរ៉ាវមួយនេះបានចូលទៅបញ្ចេញមតិក្រោមការផុសខាងលើនោះយ៉ាងព្រមព្រៀងក្នុងនោះអ្នកស្គាល់នារីរងគ្រោះបានបញ្ជាក់ថាខ្ញុំស្គាល់គ្រួសារគាត់បងធ្វើបត់ណាស់តែដោយសារតែសេដ្ឋកិច្ចគ្រួសារគាត់ដាប់រងតែម្នាក់ឯងទើបធ្វើឲ្យគាត់ពិបាកចិត្តនិងសម្រេចចិត្តកាត់ខ្លីបែបនេះតែម្ដងបាទប្រិមិត្តនេះគឺតាក់ទងនឹងនារីវ័យក្មេងស្រស់ស្អាតម្នាក់បាទដោយសារតែចពាក់បំណុលគេច្រើនបាទមានបញ្ហាគ្រួសារច្រើនវិបត្តិសេដ្ឋកិច្ចរកលុយអត់បានក៏សម្រេចចិត្តបាទធ្វើអត្តឃាតមកគួរឲ្យសោកស្ដាយហេតុអីមិនរកដំណោះស្រាយអីផ្សេងបាទជាមកយកបាទការបញ្ចប់ជីវិតបាទធ្វើឲ្យគ្រប់គ្នាមានការសោកស្ដាយជាទីបំផុតអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតអាចារ្យដំរដ្ឋមន្ត្រីខៀវកញ្ញរតជំរុញលើកទឹកចិត្តដល់អ្នកនាងសុសិត្រាត្រូវបន្តប្រឹងប្រែងតស៊ូក្នុងជីវិតបន្តទៀតភ្នំពេញនៅថ្ងៃទី9ខែធ្នូឆ្នាំ2022នេះឯកឧត្តមខៀវកញ្ញរតរដ្ឋមន្ត្រីក្រសួងព័ត៌មានបានទទួលជួបនឹងផ្ដល់នៅថវិកាដល់អ្នកនាងសុសិត្រាអតីតតារាសម្ដែងនិងកូនកូនកំពុងតែជួបការលំបាកក្នុងជីវភាពរស់នៅប្រចាំថ្ងៃហើយទើបតែបាត់បង់ម្ដាយជាទីស្រឡាញ់ដែលបានទទួលមរណភាពដោយសាររោគគីពីតកាលពីពេលថ្មីៗកន្លងទៅនេះអ្នកនាងសឿសិទ្ធិរាបានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរតដែលជានិច្ចកាលតែងតែបានជួយគាំទ្រនិងឧបត្ថម្ភថវិកាដល់គ្រួសារនាងពេលដែលនាងជួបការលំបាកនោះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរតបានជំរុញលើកទឹកចិត្តដល់អ្នកនាងសឿសិទ្ធិរាត្រូវតែបន្តភាពប្រឹងប្រែងតស៊ូក្នុងជីវិតបន្តទៀតដើម្បីមើលថែរក្សាកូនកូនឲ្យប្រឹងប្រែងសិក្សារៀនសូត្រមានចំណេះដឹងនិងមានអនាគតល្អបែបប្រិមិត្តនេះគឺតាក់ទងនឹងដំណឹងល្អមែនទែនដែលអាចដំរដ្ឋមន្ត្រីលោកខ្វាយខ្វល់ក៏ដូចជាលើកទឹកចិត្តទៅដល់តារាសម្ដែងល្បីឈ្មោះមួយរូបគឺអ្នកនាងសឿសិទ្ធិរាកំពុងតែមានជំងឺប្រចាំកាយផងហើយម្ដាយនោះបានទទួលមរណភាពចោលឲ្យតស៊ូរឹងមាំឡើងប្រឹងប្រែងឡើងដើម្បីអនាគតបាទកូនកូននៅតូចណាស់អកិនប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតលំតិចមេងដាក់មួយឈុតឡើងឆាកប្រគំតន្ត្រីថ្ងៃមុនលេងស្ទាយថ្មីផ្លាច់តែភ្នែកแฟนៗលន់មាត់ទៅសារគ្រប់គ្នាជាជាក់ថាប្រិមិត្តពុកម៉ែបងប្អូនបានដឹងច្បាស់ហើយពីប្រជាប្រិយភាពម្ចាស់ចៃលេខភី Cambodian Idol រដូវកាលទី4អូនប្រុសលំតិចមេងដែលប្រិមដែលមិនត្រឹមតែធ្វើឲ្យអ្នកគ្រប់គ្រងស្រឡាញ់ចូលចិត្តចំពោះសមត្ថភាពនិងទេពកោសល្យរបស់ម្ចាស់ចៃលេខភីរូបនេះនោះទេតែរូបលោកក៏បានឆក់យកបេះដូងមហាជនជាមួយនឹងអត្តចរិតរឹកពីដ៏ល្អពោពេញទៅដោយគុណធម៌និងរូបសម្បត្តិគួរឲ្យស្រឡាញ់ស្នាមញញឹមស្រស់ស្រាយមានមន្តស្នេហ៍របស់លោកដែលធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនជាពិសេសនារីនីលងស្នេហ៍រូបលោកផងដែរលើពីនេះលំតិចមេងតែងតែឆក់ចំណាប់អារម្មណ៍ពីមហាជនអ្នកគាំទ្រឲ្យចូលចិត្តនិងសរសើរចំពោះភាពសាមញ្ញៗរបស់ខ្លួនទាំងការស្លៀកពាក់ការនិយាយស្ដីនិងធ្វើឲ្យគេសើចសប្បាយគ្រប់គ្នាតាមរយៈកាយវិការកំប្លែងស្ទីលប្លែកប្លែកគួរឲ្យស្រឡាញ់របស់លោកយ៉ាងណាមិញថ្មីៗនេះអាចដល់តូចលំតិចមេងបានធ្វើឲ្យមហាជនហាក់ប្លែកភ្នែកខ្លាំងជាមួយនឹងរូបសម្រស់របស់លោកគណៈបង្ហាញខ្លួនលើឆាកតន្ត្រីមួយធ្វើការតុបតែងខ្លួនឈុតពណ៌សរំលេចស្លាបពីក្រោយព្រមទាំងធ្វើសក់ផ្លែកមើលទៅសង្ហានិងគួរឲ្យស្រឡាញ់ខ្លាំងណាស់យ៉ាងណាមិញរូបភាពរបស់លំតិចមេងបានបង្ហាញស្ទីលថ្មីលើឆាកប្រគំតន្ត្រីនេះដែរ
បើទោះបីជារំលងប្រមាណថ្ងៃមុខហើយមែនប៉ុន្តែនៅតែមានមហាជនអ្នកគ្រប់គ្រងជាច្រើនរបស់អាយដតតូចរុកនេះបានធ្វើការចែករំលែកពេញបណ្ដាញសង្គមព្រមទាំងបញ្ចេញមតិសរសើរជាមួយនឹងរូបសម្រស់ដ៏ស្រស់សង្ហារបស់លោកផងដែរបើប្រិមត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើការលេងស្ទាយតុបតែងខ្លួនអាចដល់លំតិចមេងបាទឃើញថាប៉ັດជាសង្ហាបាទស័កសមទៅនឹងអាវបាទអាវពណ៌សណាអរគុណប្រិមត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំង3នេះ